បាទទូនិជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូទូប្រញ្ញុបាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងទៅនឹងកីឡាករក៏ដូចជាកីឡាករនីតៃក្វាន់ដូកម្ពុជាប្រមាណជាង300នាក់ចូលរួមប្រកួតពានរង្វាន់អាយកៈរដ្ឋទូតនៃប្រទេសកូរ៉េខាងត្បូងនៅក្នុងព្រឹត្តិការណ៍នៃការប្រកួតលើកទី6ដែលប្រចាំនៅកម្ពុជាការប្រកួតកីឡាតៃក្វាន់ដូដណ្ដើមពានរង្វាន់អាយកៈរដ្ឋទូតសាធារណរដ្ឋកូរ៉េខាងត្បូងលើកទី6ឆ្នាំ2018បានបើកការប្រកួតផ្លូវការហើយនៅថ្ងៃទី26ខែកញ្ញាដោយមានកីឡាករកីឡាករនីទូទាំងប្រទេសជាង300នាក់បានចូលរួមនេះបើតាមការបញ្ជាក់របស់លោកកុងសាដិកាអគ្គលេខាធិការខេមរៈសហព័ន្ធតៃក្វាន់ដូកម្ពុជាលោកកុងកាដិកាបានបញ្ជាក់ថាព្រឹត្តិការណ៍នេះគឺរៀបចំឡើងក្រោមកិច្ចសហការរវាងខេមរៈសហព័ន្ធតៃក្វាន់ដូជាមួយនឹងស្ថានទូតកូរ៉េខាងត្បូងប្រចាំនៅកម្ពុជាដើម្បីបំផុសការប្រកួតប្រជែងកាន់តែខ្លាំងការប្រកួតប្រចាំឆ្នាំនេះគឺមានកីឡាករកីឡាករនីមកពី20ក្លឹបស្មើនឹងជាង300នាក់ចូលរួមគណៈសហព័ន្ធបានចាត់ទុកព្រឹត្តិការណ៍នេះនឹងរុញច្រានការអភិវឌ្ឍវិស័យកីឡាតៃក្វាន់ដូកម្ពុជាកាន់តែរីកចម្រើនបន្ថែមទៀតដោយឡែកវិញ្ញាសាត្រូវបានដាក់ឲ្យប្រកួតគឺមានសរុប44វិញ្ញាសាដោយវិញ្ញាសាសម្ដែងមេគុណអាយុចន្លោះពី8ទៅ12ឆ្នាំមាន40វិញ្ញាសាដែលមានកម្រិតខ្សែក្រវ៉ាត់ពីលឿងដល់ក្រហមនិងអាយុចាប់ពី16ឆ្នាំឡើងទៅដែលមានកម្រិតខ្សែក្រវ៉ាត់ពីពណ៌លឿងដល់ក្រហមរួមទាំងវិញ្ញាសាប្រយុទ្ធ3វិញ្ញាសានិងការសម្ដែងស្នៀត1វិញ្ញាសាទៀតតាមរយៈការប្រកួតនេះដែរតំណាងសហព័ន្ធរំពឹងថានឹងចម្រាញ់បាននូវធនធានកីឡាករកីឡាករនីឆ្នើមឆ្នើមមួយចំនួនទៀតដើម្បីត្រៀមការប្រកួតថ្នាក់ជាតិនិងអន្តរជាតិនាពេលខាងមុខបាទក៏សូមបញ្ជាក់ជូនផងដែរថាក្នុងចំណោមអត្តពលិកកីឡាតៃក្វាន់ដូជាង300នាក់គឺមកពី20ក្លឹបទូទាំងប្រទេសកម្ពុជាការចូលរួមនេះគឺដើម្បីចម្រាញ់រកធនធានកីឡាករកីឡាករនីដើម្បីចូលរួមប្រកួតក្នុងព្រឹត្តិការណ៍ជាតិក៏ដូចជាអន្តរជាតិនាពេលខាងមុខផងដែរដែលកម្មវិធីព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយសេកុំតិចណូឡូជី